អតីតកាលអ្វីក៏ខ្វះខាតតែស្អាតស្អំស្អាតទាំងដំណក់ទឹកស្អាតទាំងបរិស្ថានស្អាតតាំងពីមើមដំឡូងតាំងពីគ្រាប់ស្រូវទាំងក្នុងក្រសែភ្នែកទាំងសម្ដីនិយាយរួមស្អាតទាំងចរិតមារយាទរបស់មនុស្សពាក្យមួយឃ្លាដែលបានសួរសុខទុក្ខការលើកដៃសំពះជម្រាបសួរវាគ្មានអ្វីជាធំធេងនោះទេតែពោពេញទៅដោយក្តីស្រឡាញ់នោះគឺជាសម័យកាលដ៏ក្រខ្សត់តែគ្រប់គ្រាន់ដោយចិត្តសប្បុរសដោយសុខដុមរមនាបច្ចុប្បន្នអ្វីក៏មានទាំងអស់មានផ្លូវក្រាលកស៊ូក្រាលដោយបេតុងមានសម្ភារៈបំពាក់យ៉ាងពេញលេញនៅក្នុងដៃតែសេចក្តីស្អាតស្អំដែលធ្លាប់មានពីមុនបានរលាយបាត់អស់ទៅបរិស្ថានคล้ายទៅជាអ៊ូអាប់បន្លែផ្លែឈើសាច់ត្រីបានត្រូវគេត្រាំគេចាក់ថ្នាំបំប៉នឲ្យនៅស្រស់រស់នៅជិតគ្នាកាន់តែខ្លាចគ្នាផ្ទះមួយមានរបងមានទ្វារដែកបេះដូងរបស់មនុស្សក៏មានរបងមានសោសម្រាប់ចាក់មនុស្សសញ្ចេតនាកាន់តែស្ដើងចរិតលោភលន់កាន់តែក្រាស់ការឲ្យទៅត្រូវតែមានការផ្ដល់មកវិញយើងបានបាត់បង់នៅភាពស្អាតស្អំមិនមែនសុទ្ធតែបណ្ដាលមកពីបរិស្ថានអាក្រក់អ៊ូអាប់នេះមកពីចិត្តមនុស្សគ្រប់ដណ្ដប់ទៅដោយភាពសម្បូរបែបនៃសម្ភារៈតែខ្វះខាតក្តីស្រឡាញ់រាប់អាន